តើឆ្នាំទាំង12ហ្នឹងគួរតាំងរូបអីខ្លះនៅតាមនៅកាយឡ័យឬក៏ក្នុងផ្ទះកន្លែងទទួលភ្ញៀវណាហ្នឹងហើយនឹងតាមផ្ទះសម្រាប់ឆ្នាំជូតនិងឆ្នាំវកក្នុងការដឹកនាំអាជីវកម្មការរកស៊ីអីទាំងអស់ឆ្នាំជូតនិងឆ្នាំវកគួរមានភាពកេងកាងទេហើយកុំយកធွာក្តៅទៅដឹកនាំគឺមានន័យថាយកធွာទៅជាយកទៅដឹកនាំទើបបានរីកចម្រើនបានជោគជ័យហើយរូបសម្រាប់យកមកតាំងនៅណាហាងកាយឡ័យឬក៏ផ្ទះឬក៏ទទួលភ្ញៀវអីហ្នឹងហ្នឹងហើយដើម្បីលើករាសីហុងស៊ុយហ្នឹងហើយឲ្យមានអ៊ុនអៀហ្នឹងហើយគឺត្រូវយករូបឆ្កែក្នុងវាំងណាឆ្កែក្នុងវាំងរូបឆ្កែក្នុងវាំងស្រុកចិនណាហ្នឹងហើយសម្រាប់ឆ្នាំឆ្លូវនិងឆ្នាំមមីគឺតាំងរូបត្រីដែលមានរំលេចគ្រប់ពណ៌ទាំងអស់ហ្នឹងហើយឬក៏ត្រីដែលរំលេចពណ៌ក្រហមសម្រាប់ឆ្នាំខាលនិងឆ្នាំរកាគឺតាំងរូបថងមាសថងប្រាក់សម្រាប់អ្នកកើតឆ្នាំថោះនិងឆ្នាំមមែគឺតាំងរូបស្វាពណ៌មាសសម្រាប់ឆ្នាំរោងនិងឆ្នាំម្សាញ់គឺតាំងរូបសេះមាសនៅក្នុងបន្ទប់គេងសម្រាប់ឆ្នាំចនិងឆ្នាំកុលគឺតាំងរូបកង្កែបពណ៌មាសពណ៌ប្រាក់ពណ៌ពេជ្រពណ៌គុជណាល្អ